ជំរាបសួរបងប្អូនម្ចាស់ចំការកៅស៊ូទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកប្រធានបទចំនួន3ធំធំបាទ3ធំធំតើក្រោយយើងដាំកៅស៊ូតើយើងមានវិធីសាស្ត្របែបណាដើម្បីទី1ថែកៅស៊ូឲ្យធំលឿនទី2ឲ្យវាលូតលាស់បានកម្ពស់ឬប្រព័ន្ធឫសបានច្រើនកាត់បន្ថយនៃប្រព័ន្ធងាប់នៅរដូវប្រាំងអញ្ចឹងចំណុចទាំង3ធំធំនេះ គឺខ្ញុំនឹងរៀបរាប់ជូនបងប្អូនទាំងអស់គ្នានៃវិធីសាស្ត្រមួយមួយបាទចែកជូននឹងវិធីសាស្ត្រនេះគឺខ្ញុំនឹងនិយាយអំពីការថែទាំកៅស៊ូឲ្យបាទលូតលាស់ធំលឿនបាទកាត់បន្ថយការងាប់នៅរដូវប្រាំងបាទអញ្ចឹងមុនចូលដល់ប្រធានបទខាងលើសម្រាប់បងប្អូនជួយ Subscribe Channel YouTube ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីនិងចំណេះដឹងជាច្រើននៃព័ត៌មាន update សម្រាប់បងប្អូនដែលគាត់ចង់បានជីថ្នាំកសិកម្មយើងខ្ញុំមានលក់ចែកជូនបងប្អូនសម្រាប់ពៅកូនកៅស៊ូឲ្យធំលឿនបាទហើយមានទាំងពពុះថ្នាំជំងឺផ្សិតកលាបផ្សិតទុះសបកហៀជ័របាទសម្រាប់បងប្អូនដែលចង់បានតម្រូវការនេះគឺអាចតាក់ទងតាម Telegram 097 624 25 15និង Smart ដោយសារខាង Smart អត់សូវមានសេវាទេអញ្ចឹងខ្ញុំខ្ជិលនិយាយតែម្ដងអញ្ចឹងសម្រាប់បងប្អូនចង់រៀនតាម Telegram ពាក់ព័ន្ធទៅនឹងបច្ចេកទេសកៅស៊ូគឺយើងខ្ញុំមានសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាអញ្ចឹងនៅប្រធានបទនេះគឺខ្ញុំនិយាយប៉ុណ្នេះអញ្ចឹងចូលដល់ប្រធានបទយើងឡើងលើវិញខ្ញុំបាទសម្រាប់ពាក់ព័ន្ធទៅនឹងកៅស៊ូបាទគោលដៅសំខាន់បំផុតយើងត្រូវថែទាំឲ្យបានលូតលាស់អញ្ចឹងខ្ញុំតិចទៀតខ្ញុំនឹងរៀបរាប់ជូនបងប្អូននេះគឺគាត់ដាំនៅក្នុងចការចន្ទីគាត់អត់សូវបានថែផងបាទនៅពេលដែលគាត់បានថែអញ្ចឹងនៅក្នុងខែ1ឬខែ2ខ្ញុំនឹងមកថតផ្ដល់បច្ចេកទេសនៃមួយទៀតចែកជូនបងប្អូនទាំងអស់គ្នាបាទនេះគឺគាត់ដាំនៅក្នុងចន្ទីតែចាប់ផ្ដើមឈ្ពួយមួយឆាត់មួយឆាត់ទៀតនេះគឺវាចូលលក្ខណៈលិចក្បាលខ្ញុំខ្លះហើយបងប្អូនឃើញទេបាទវាចាប់ផ្ដើមត្រឹមនេះបងប្អូនហ៎បាទវាមានត្រឹមក្បាលខ្ញុំខ្លះវាមានត្រឹមស្មាខ្ញុំខ្លះបាទនេះគឺមានត្រឹមស្មាខ្ញុំខ្លះប៉ុន្តែឈ្ពួយមកហើយឈ្ពួយមកហ្នឹងតិចទៀតវានឹងលិចក្បាលអញ្ចឹងកុំឲ្យពេលវេលាយើងខ្ញុំនឹងនិយាយពាក់ព័ន្ធទៅនឹងការថែទាំបាទការថែទាំនេះតើយើងធ្វើបែបណាដើម្បីឲ្យកៅស៊ូនឹងលូតលាស់ល្អបាទទី1សម្រាប់ដំណាំកៅស៊ូបំផុតគឺចាំបាច់បំផុតគឺវាត្រូវការពេលបងប្អូនដាំបងប្អូនដាំចំណុចទី1វាត្រូវការបំផុតគឺថ្នាំពៅបាទថ្នាំពៅនេះគឺវាត្រូវការសំខាន់បំផុតសម្រាប់អីបាទសម្រាប់ទី1លូតលាស់នៃប្រព័ន្ធត្រួយបាទទី2លូតលាស់នៃឫសបាទឫសកាលណាដល់វាលូតលាស់ពីដំណាក់កាលទៅមកដំណាក់កាលគឺវាធ្វើឲ្យបងប្អូនវិវត្តម្ដងបន្តិចម្ដងបន្តិចនេះគឺជាចំណុចមួយដែលបងប្អូនទាំងអស់ត្រូវរៀនសូត្រពីព្រោះអីដំណាំកៅស៊ូថ្មីក៏ដោយឬដំណាំអីក៏ដោយឲ្យតាយើងចាប់ផ្ដើមទៅដាំវាអញ្ចឹងគឺវាទៀមទាបាទគឺថ្នាំពៅបាញ់ពីខាងលើថ្នាំពៅបាញ់ពីខាងលើអញ្ចឹងថ្នាំពៅបាញ់ពីខាងលើបងប្អូនអាចបាទមានពពួក33 11 11ហើយបច្ចុប្បន្នភាពបងប្អូននិយមដេតានប៉ុន្តែដេតានហ្នឹងគឺជាថ្នាំហួសរយៈពេលហើយអាហ្នឹងគឺសេរីចាស់ប៉ុន្តែមានថ្នាំមួយសេរីថ្មីល្អជាងពពួកដេតានទី1ព្រោះអីបងប្អូនត្រូវបាញ់នៅក្នុងរដូវវស្សាអញ្ចឹងគឺគេមានបាទមានពពួកពិសេសនឹងមួយបាទពពួកជំងឺថ្នាំប្រភេទថ្មីបាទពិសេសដែលមានសារធាតុប្រូពីណេសបូកមេតាឡាស៊ីលអាហ្នឹងគឺចំនួនថ្មីពិសេសបងប្អូនបាទពិសេសមែនតែនដែលថ្នាំនេះទើបតែមានក្រុមហ៊ុនមួយចំនួននេះដែលមានអញ្ចឹងសម្រាប់លើទីផ្សារអត់ទាន់មានទេហើយបងប្អូននិយមបាញ់ដេតានោះគឺมันលូតលាស់ដូចពីជំនាន់មុនទេព្រោះអីអាកាសធាតុប្រែប្រួលអញ្ចឹងការវិវត្តវាទៅតាមនឹងហើយបច្ចេកវិទ្យាចំនួនថ្មីពីមួយចំនួនទៅមួយចំនួនគឺវាវិវត្តទៅតាមនឹងដូចគ្នាអាហ្នឹងចំណុចដែលបងប្អូនត្រូវការបាញ់បាទទី2គឺប្រព័ន្ធឫសឬក៏ពពួកហ៊ុយមិចអាមីណូក៏បានដែរបាទហើយទី3យើងបូកជាមួយនឹងសត្វស្លាបបាទសត្វស្លាបគឺយើងបូកប៉ុណ្ណឹងអញ្ចឹងសង្ខេបជូនបងប្អូនទាំងអស់គ្នាវិញសម្រាប់បងប្អូនដែលគាត់ ចាំបាច់ត្រូវការបាញ់បំពៅបំពន់ទៅលើដំណាំទូចទូចកស៊ូវាចាំបាច់ណាស់វាអត់ទាន់ត្រូវការជីទេបាទអញ្ចឹងគឺវាចាំបាច់បំផុតវាត្រូវការពពួកបាញ់ថ្នាំពៅជំនួយនៅពេលដែលយើងបាញ់ថ្នាំពៅជំនួយទី1វាជួយលូតលាស់បាទអញ្ចឹងដោយសារវាមិនឫសកំណើតនិងឫសថ្មីវាអត់ទាន់បានចាប់កំណើតទេអត់ទាន់បានមកស៊ីដីកំណើតមិនទាន់បានមកស៊ីដីថ្មីទេអញ្ចឹងគឺវាមិនងាយទេអញ្ចឹងចំណុចនេះគឺខ្ញុំនឹងចែកជូនបងប្អូនអញ្ចឹងបងប្អូនត្រូវរកទី1ពាក់ព័ន្ធទៅនឹងថ្នាំពៅបាទ33 11 11បាទពួកហ៊ុយមិចបាទហ៊ុយមិចឬគោពពួកអាមីណូហ៊ុយមិចបាទឬគោពពួកហ៊ុយមិចតទេក៏បានហើយមួយវិញទៀតគឺថ្នាំប្រភេទថ្នាំជំងឺពិសេសបាញ់រដូវភ្លៀងក៏វាស្រូបយកបានហើយបាញ់នៅដីក៏វាជួយទៅលើប្រព័ន្ធឫសប្រព័ន្ធអីឲ្យល្អលូតលាស់បាទវាមានជាច្រើនអាហ្នឹងពពួកថ្នាំជំងឺជំនាន់ថ្មីខ្ញុំគ្រាន់តែចែករំលែកជូនបងប្អូនហើយពាក់ព័ន្ធមួយវិញទៀតគឺពាក់ព័ន្ធបាទទៅនឹងការវិវត្តលូតលាស់ដំណាំកស៊ូនៅពេលដែលរយៈពេលនៃការបងប្អូនបាញ់គឺសុំមួយអាទិត្យបងក្រោយបងប្អូនបាក់ដាំមួយអាទិត្យឬ10ថ្ងៃបងប្អូនត្រូវចាំបាច់បំផុតបាញ់បងប្អូនបាញ់មួយអាទិត្យ10ថ្ងៃមួយអាទិត្យ10ថ្ងៃបងប្អូនចង់បាញ់មួយអាទិត្យក៏បានបាទ10ថ្ងៃក៏បានអាហ្នឹងគឺបងប្អូនចាប់ផ្ដើមបាញ់ចោះបាទបងប្អូនបាញ់ចោះអាហ្នឹងវានៅក្នុងចន្លោះហ្នឹងអញ្ចឹងគឺខ្ញុំបានចែករំលែកជូនបងប្អូនប៉ុណ្ណឹងជាចាំបាច់អញ្ចឹងណាបងប្អូនបាទអាហ្នឹងចំណុចទី1ចំណុច2ទី2អញ្ចឹងបាទបងប្អូនឃើញហ៎បាទហេតុអីខ្ញុំឲ្យដាក់ថ្នាំក្តាមឬពួកសត្វល្អិតបងប្អូនមានឃើញពពួកកតៅរាវទេបងប្អូនឃើញទេនេះបាទពពួកកតៅរាវសត្វណាអញ្ចឹងនៅពេលដែលត្រួយខ្ចីខ្ចីគឺអាពួកហ្នឹងវាជួយកគេកាលណាកគេគឺវាមានឆ្លងរោគឆ្លងជំងឺអីអញ្ចឹងណាបាទហើយខ្ញុំបញ្ជាក់ចែកជូនបងប្អូនមួយទៀតពពួកដេតានជំនាន់ថ្មីនៅពេលបាញ់ចេះបាញ់ស្លឹកពណ៌ប្រហែលនេះឡើងគឺអត់មានឲ្យស្លឹកហ្នឹងទូចទូចអញ្ចេះទេអត់មានឲ្យស្លឹកទូចអញ្ចឹងទេគឺវាធំចេះធំកម្រាំងខាំងអញ្ចឹងអាហ្នឹងគឺជាចំណុចមួយហើយចាប់ពពួកដេតានពពួកម្សៅខៀវបើបងប្អូនបាញ់អាហ្នឹងណាគឺទី1គឺខូចមានផលប៉ះពាល់អញ្ចឹងចាំខ្ញុំនឹងធ្វើវីដេអូរៀបរាប់ចែកជូនបងប្អូនទាំងអស់គ្នាបាទចែកជូនបងប្អូនទាំងអស់គ្នាអញ្ចឹងគឺនេះគឺជាកត្តាចាំបាច់មួយសម្រាប់ជាព័ត៌មានមួយចែកជូនបងប្អូនទាំងអស់គ្នាតើវាមានផលរំខានពិបាកយ៉ាងណានោះអញ្ចឹងគឺយើងខ្ញុំសូមប្រាប់ឬចែកជូនបងប្អូនទាំងអស់គ្នាថាទាំងអស់នេះគឺកស៊ូវាត្រូវការចាំបាច់ទាំងអស់ហ្នឹងអញ្ចឹងនៅវីដេអូក្រោយគឺខ្ញុំនឹងធ្វើអំពីតើរយៈពេលយើងដាំប្រហែលខែប្រហែលខែយើងដាក់ជីហើយរបៀបដាក់ជីយើងត្រូវការដាក់ជីម៉េចហើយការដាក់ជីគឺយើងត្រូវការដាក់ជីបែបម៉េចអញ្ចឹងគឺខ្ញុំនឹងធ្វើនឹងរៀបរាប់ចែកជូនបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយអញ្ចឹងសង្ឃឹមថាវីដេអូនេះបងប្អូនទាំងអស់គ្នានឹងស្វែងយល់និងដឹងអំពីចំណុចវិធីសាស្ត្រនីមួយៗទាំងអស់ហ្នឹងអញ្ចឹងសូមអរគុណ។